អាផ្ទះគាត់ចបែងគាត់ឥឡូវហ្នឹងកាលគាត់ក៏មិនមែនថាគាត់អត់ជំងឺគាត់ឈឺដែរប៉ុន្តែឈឺលក្ខណៈថាមិនទាន់ដល់ថ្នាក់ស្លាប់ទេប៉ុន្តែដល់ពេលក្រុមបាល់ខាងក្រុមហ៊ុនមកវាយផ្ទះរបស់គាត់ដល់ពេលខែហ្នឹងខែតិចប៉ុន្តែដល់ពេលនេះទៅមិនរំដែរខ្ញុំសង់សាងសង់ផ្ទះហ្នឹងនៅតែគេមករុះទីដេញបរាល់ថ្ងៃដល់ពេលគាត់ត្រូវតិចតិចជំងឺគាត់ក៏រឹបឡើងទៅឡើងទៅហើយគាត់ក៏ភ័យហងអីហងអញ្ចឹងគាត់ក៏និយាយថាបងអើយអាជាត្រៃផងទៅគាត់មិនដឹងស្លាប់ថ្ងៃណាគេថាគេអត់ដឹងទេតែដីនេះគាត់រស់នៅរយៈពេលដំណាំចន្ទីដូងឲ្យឡើងកុលក៏ប៉ុណ្ណឹងណាហ្នឹង20ឆ្នាំហើយ20ជាងឆ្នាំតាំងតាំងហើយប៉ុន្តែនៅតែគេអត់ព្រមគេថាយើងគ្មានការវាស់វែងគេអត់អធិស្ឋានទេឲ្យតែវាស់វែងមកគេមិនចុះវាស់ឲ្យពួកខ្ញុំផងហ្នឹងដំណាំខ្ញុំឡើងកុលអស់ចន្ទីផ្លែពេញណាដូងឲ្យឡើងកុលហើយអីបង្កាយកប់ទាំងអស់យើងហូបប្រហែលខែប្រហែលឆ្នាំបាទដល់អញ្ចឹងគាត់ជំងឺគាត់មិនរបងវាអាចថានឹងយើងយកមានសង្ឃឹមខ្លះដែរមិនមែនថាដល់ស្លាប់ទេតែម្ដងដល់វាត្រូវខ្ចូលសំសើមឲ្យធ្លាក់មកតិចក៏វាបងសំធារអាកាសឥឡូវគាត់ស្លាប់ហើយគាត់ជាគាត់អត់មានផ្លូវចេញឥឡូវជំរាបដល់រដ្ឋាភិបាលថាជួយមើលបជារៀនទឹកដីរៀមឃុំរៀមនឹងផងសូមឲ្យជួយពួកខ្ញុំគ្មានផ្ទះសំបែងបាទភូមិស្វាយដែងឃុំរៀមនឹងឲ្យជួយពួកខ្ញុំអ្នករស់នៅទឹកដីនឹងទឹកអត់មានផ្លូវចេញទៅអង្គទិញអីទេគេទិញផ្លូវឲ្យអីតែបើខ្ញុំចង់ចេញជិះម៉ូតូតាមផ្លូវលើក៏សមត្ថកិច្ចឬមើលកងកម្លាំងគេក៏ខាត់មិនឲ្យយើងចេញចូលដែរតែយើងចាញ់គេចាប់ដល់អញ្ចឹងពួកខ្ញុំគ្មានច្រកដែលថាដឹងហើមដកទេឥឡូវរងថ្ងៃនេះមានខឹមសម្ដេចអ្នកដែលមានអំណាចទៅធំធំលើជួយមើលវិជារៀនផងគាត់ផងកំពុងលំបាកមកណាបាទគាត់បាទអ្នកស្លាប់នេះឈ្មោះគាត់ឈ្មោះអឺជីធៀមអាយុ64ឆ្នាំហើយប្តីរបស់គាត់ឈ្មោះយ៉នយឹមស្លាប់ម៉ោង4ទៀបភ្លឺហ្នឹងបាទថ្ងៃហ្នឹងបាទអរគុណខ្ញុំមិនដឹងមានពីនិយាយទៀតទេបែរតែប៉ុណ្្នឹង